ផលិតផលដែកហូមីណាប្រៀបដូចជាស្នូលនៃជីវិតរបស់លោកអ្នកទោះអាវុធមួយប្រាវក្រោយពលករខ្មែរចំនួន29នាក់ត្រូវយោធាហើយចាប់ខ្លួនករណីចូលព្រៃកាប់ឈើក្រញូងពលករខ្មែរចំនួន29នាក់ក្នុងចំណោម60នាក់ត្រូវបានក្រុមតម្រួតនិងយោធាថៃឃាត់ខ្លួនបន្ទាប់ពីពួកគេធ្វើដំណើរចេញពីកន្លែងកាប់ឈើក្រញូងក្នុងតំបន់ព្រៃឧទ្យានជាតិប្រទេសថៃខេត្តប្រជិនបុរីមុនឈានដល់ការឃាត់ខ្លួនពលករទាំង29នាក់នេះក៏មានការបាញ់តរដៃពីសំណាក់ក្រុមពលករទៅកាន់សមត្ថកិច្ចថៃផងដែរយោងតាមរបាយការណ៍របស់សមាជិកថៃបានដឹងថានៅល្ងាចថ្ងៃទី4ខែឧសភាឆ្នាំ2016ក្រោយទទួលបានព័ត៌មានស្ដីពីការលួចកាប់ឈើក្រញូងនៅក្នុងតំបន់ឧឈានជាតិថាប់ឡាននិងបានបុក500ស្ថិតនៅក្នុងភូមិ12ស្រុកណាឌីខេត្តប្រជិនបុរីកម្លាំងតម្រួតថៃក៏បានសហការជាមួយនឹងយោធាព្រមទាំងអង្គភាពជំនាញដាក់ពង្រាយនៅខាងក្រៅតំបន់ឧឈានជាតិរងចាំឃាត់ខ្លួនមនុស្សដែលលបចូលទៅកាប់ឈើក្រញូងក្នុងតំបន់នោះតាមរបាយការណ៍បានបន្តថាខណៈដែលកម្លាំងសមត្ថកិច្ចថៃកំពុងតែរងចាំចាប់ក្រុមជនល្មើសក៏មានក្រុមយុវជនជាច្រើនអ្នកបានធ្វើដំណើរពីក្នុងតំបន់នោះដោយម្នាក់ៗមានសម្ភារៈសម្រាប់កាត់ឈើហើយថែមទាំងមានអាវុធសម្រាប់ធ្វើសឹកសង្គ្រាមគ្រប់ដៃផងដែរអំឡុងពេលប្រថុយញុចក៏មានយុវជនម្នាក់បានបាញ់សម្ដៅមកលើសមត្ថកិច្ចទើបឈានដល់ការបាញ់តបតទៅវិញទៅមកលាន់រំពងពេញព្រៃភ្លាមៗនោះសមត្ថកិច្ចថៃក៏បានបាញ់ទប់ទល់និងឃាត់ខ្លួនមនុស្សចំនួន18នាក់សុទ្ធតែជាពលករខ្មែរហើយបានបន្តចាប់ខ្លួនបាន21នាក់ជាបន្តបន្ទាប់នៅក្នុងនោះក៏មានជនជាតិថៃម្នាក់ដែលជាអ្នកបើកបររថយន្តដឹកពលករផងដែរនៅចំពោះមុខសមត្ថកិច្ចពលករខ្មែរម្នាក់បានសារភាពថាពួកគេទាំងអស់គ្នាមានចំនួន60នាក់ត្រូវបានគេជួលមកដោយគេបោកថាចូលទៅកាប់ដើមប្រេងខ្យល់ដោយឲ្យតម្លៃមួយដើម200បាតហើយបានបែងចែកគ្នាជា2ក្រុមក្នុងមួយក្រុមមានគ្នាចំនួន30នាក់ក្រុមមួយជាអ្នកកាត់ឈើហើយក្រុមមួយទៀតជាអ្នកជញ្ជូនឈើចេញពីក្នុងព្រៃពលករដដែលបានបន្តទៀតថាពួកគេទាំងអស់គ្នាបានលបចូលតាមច្រកស្រុកអរញ្ញខេត្តស្រះកែវនៅពេលរំលងអាត្រាតនិងរស់នៅក្នុងព្រៃនេះចំនួន14ថ្ងៃរងចាំរថយន្តមកទទួលទៅវិញជាមួយនឹងការកាប់ឈើក្រញូងនេះពួកគេក៏បានដឹកចេញចំនួន3ឡានរួចមកហើយដែរនៅប៉ុន្មានថ្ងៃមុននេះបច្ចុប្បន្នកម្មកករស៊ីឈ្នួលកាប់ឈើទាំងអស់ត្រូវបានសមត្ថកិច្ចថៃនាំយកទៅសាកសួរដើម្បីបន្តស្វែងរកមេខ្លាំងធំ